Hello បងប្អូន Good morning everyone បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងភរិយាចង់បង្ហាញនៅការធ្វើអីបាញ់ហើយអញ្ចឹងចូលរួមទាំងអស់គ្នាដើម្បីទស្សនាសប្បាយសប្បាយអរគុណច្រើនមើលទាំងអស់គ្នាបាទបានហើយអស់ខ្សែហ្នឹងតាន់ចំហុយត្រីហ្នឹងបាទអានឹងមិនអាចស្ទីលទេអត់អីខ្ញុំដាក់នេះក៏បានដែរឥឡូវខ្ញុំដាក់កាមេរ៉ានៅនេះចុះបាទអរហើយអង្គុយចាំស្មូតអអត់អស់លីថាចាប់ជុំឡាវើយទៅវើយទីទៀតណាចូលរួមញ៉ាំទាំងអស់គ្នានៅកំពងត្រីទៀតទៅកំពងត្រីមួយទៀតហើយហូបclean ហើយណែអមនៅក្រៅផ្ទះអត់ទៅមានដំណាំអីទេព្រោះវាត្រជាក់មកខែក្តៅបានជួបគ្នាផ្លែបន្លែផ្លែឈើនៅខាងក្រោយតែដើមវាជាស្ទូចថៃក្នុងអាងក៏ចេះអាំងឲ្យបងប្អូនចូលរួមអ
ដូចជាចង្វាក់អារ៉ូបងប្អូនការខ្ញុំឯងការខ្ញុំដឹងឡើងតាំងតាំងពីខែល្ងាឥឡូវចូលដល់ខែល្ងាវិញនេះខែល្ងាវាកាត់ចោលទៅវាបែកមកសាថ្មីបានយូរជាងកាលល្អព្រះពេញកាលពេញអត់ល្អប៉ុណ្ណឹងណាបាទឥឡូវហ្នឹងបាទខ្ញុំចាប់ហើយហើយបាញ់ហើយបាទតិចទៀតអឺអ្នកការអូនទូកចេញឲ្យទៅជៀនស្រីបងកងត្រីកងត្រីបាទមីក្រូខ្លងឆ្លងហើយមើលក្រូចឆ្លងទីពូជក្រហមយើងមកដាំក្រូចឆ្លងខ្ញុំមានដែរពូជផ្លែនៅក្រូចផ្ទះប៉ុន្តែនេះវាពូជក្រហមបាទអញ្ចឹងយកទៅទុកដាំសាកមើលអូខេអូខេអញ្ចឹងបន្តិចទៀតចូលមកវគ្គទៀតដើម្បីទៅជៀនត្រីយើងទៅជួបគ្នាមកវគ្គទៀតនៅខាងក្រោយវេបងខ្ញុំម្ដងនេះយូរមកតែមើលទិសភាពនៅមុខផ្ទះនេះហើយបងអូមិនទាន់បានបរិហាញនេះមិនដឹកទឹកខ្សែមួយដែរនេះនៅទស្សនាទាំងអស់គ្នាមកឲ្យលើកចូលទៅទីទីនឹងប៉ុណ្ណឹងហើយអត់ឃើញដងចេះឆាចេះតែថតលេងទៅក្នុងផ្ទះបាទមើលខាងមុខតិចមើលខាងមុខផ្ទះតិចមែនទេដូចចាំងថ្ងៃល្អណាស្អាតហើយចេញទៅមើលខាងក្រៅបន្តិចyou
ូលក្នុងការ៉ាស់បន្តិចមើលបងប្អូនក្នុងការ៉ាស់ហ្នឹងទៀបចំបងល្បងនេះព្រឹងភ្លេងនិយាយទៅបាទបងបងអូនវិធៈមកលេងបាក់កំប្រាស់កោតិចសំទុះខ្ញុំបាក់កំប្រាស់តិចតាន់រៀបបានចំបានស្រួលទេប៉ុន្តែរៀបចំ speaker ទុកកាន់កំដរហើយនឹងអកនេះបាទអូខេតាមជួបគ្នាបន្តិចទៀតនៅខាងក្រោយចឹងទៅបំពងត្រីដើម្បីញ៉ាំបាញ់ហើយបងប្អូនគេអាចមិនអោយវាវិញណាអូខេជប់នេះវគ្គក្រោយបាទអរគុណជប់នេះវគ្គក្រោយ